នួរមួយទៀតសួរថាលុយដែលយើងផ្ញើនៅធនាគារហើយធនាគារនោះឲ្យការប្រាក់ត្រឡប់មកវិញតើការប្រាក់ដែលធនាគារឲ្យមកវិញនោះចាយបានឬក៏អត់ហេប្រសិនបើចាយអត់បានតើលុយនោះយកទៅធ្វើអ្វីកើតឬអត់តើនេះមិនសំណួរនេះល្អតើតើនឹងបញ្ហាការថែរក្សាលុយគឺចាំបាច់ធម្មតាមានទ្រព្យសម្បត្តិមិនចេះជាបានទេហូបកុំស្លាប់អញ្ចឹងយើងមើលថាប្រព័ន្ធនៃការថែរក្សាលុយដែលមានរក្សាមានភាពគង់វង្សមានសុវត្ថិភាពបំផុតគឺតាមរយៈធនាគារនឹងឯងក្នុងករណីដែលប្រទេសដែលមានធនាគារអ៊ីស្លាមឲ្យមានប្រាក់កាវាយឹកត្រូវតែដាក់កន្លែងធនាគារឲ្យមានប្រាក់កាព្រោះយើងអាចដាច់ខាតអាចពាក់ព័ន្ធជាមួយនឹងប្រាក់កាបានទេផ្ទុយទៅវិញប្រសិនបើគ្មានធនាគារណាឧទាហរណ៍ប្រទេសណាមួយដែលគ្មានធនាគារណាមួយដែលមិនឲ្យប្រាក់កាទេអានេះមិនមែននេះយើងដាក់សោះហ្នឹងគេឲ្យប្រាក់កាយើងទៅទៀតមិនមែនខាតរបស់យើងគេឲ្យតែទៀតក្នុងករណីដែលអត់មានធនាគារណាដែលមិនផ្ដល់ប្រាក់កាទេនោះយើងដាក់ចុះដើម្បីថែរក្សាលុយប៉ុន្តែប្រាក់កានេះអូឡម៉ាមានការគិលឹកគ្នាត្រង់ថាយើងត្រូវយកឬក៏អត់ចឹងគេថាចោលមកហើយបើចោលនៅណាដែលយកអ្នកធនាគារហ្នឹងគេយកអញ្ចឹងសំណួរចង់សួរថាតើបើសិនជាយើងចាស់អត់កើតយើងធ្វើម៉េចលុយនេះមានការណែនាំថាកុំឲ្យអ្នកដែលធ្វើអំពើអាក្រក់នឹងយកលុយអាខុសនេះទៅប្រើយើងយកមកប្រើប៉ុន្តែប្រើយ៉ាងម៉េចមានការលើកឡើងថាការប្រើលុយកាដែលបានពីប្រាក់កានេះចង់និយាយថាប្រាក់កានេះណាយើងមិនអាចប្រើសម្រាប់ប្រយោជន៍បុគ្គលបានទេតែអាចប្រើសម្រាប់មនុស្សទូទៅឧទាហរណ៍បុគ្គលយ៉ាងម៉េចបុគ្គលយើងយកមកចាយខ្លួនយើងអានេះហៅបុគ្គលឬក៏ប្រាក់កាយកទៅទិញផ្ទះសម្រាប់កម្មសិទ្ធិខ្លួនឯងអានេះមើលឯងទុយទៅវិញសម្រាប់សាធារណៈម៉េចធ្វើផ្លូវទៅដើរអស់គ្នាទៅឃើញទេមានអីចឹងអ្នកខ្លះគាត់ថាចុះបើច្រើនអ្នកខ្លះមិនច្រើនមែនទេលុយរាប់លានប៉ុន្តែយើងត្រូវប្រាប់ពីឲ្យច្បាស់គំថាឥឡូវបុគ្គលកខក៏ផ្ញើលុយមកណែគេប្រាប់មកថាលុយនេះលុយកាអញ្ចឹងយើងត្រូវអនុវត្តឲ្យបានត្រឹមត្រូវមានអញ្ចឹងផ្ញើមកចឹងបើទេណាក៏ផ្ញើមកអញ្ចឹងគាត់ដាក់ធនាគារហើយបើសិនជាយើងទុកមិនចោលអញ្ចឹងមានតែច្រកចេញប៉ុណ្្នឹងទេប៉ុន្តែអ្វីដែលអកុសលមានធនាគារខ្លះអត់យកប្រាក់អត់ឲ្យប្រាក់កាទេតែគេយកកម្រៃនៃការថែរក្សាលុយយើងមិនទិញមិនទួចយើងឲ្យទៅយកអានេះល្អជាងប៉ុន្តែអ្នកខ្លះអត់ដាក់អានឹងឯងឃើញទេតែយកអាចំណេញនោះអត់ទេអត់ត្រូវទេអានឹងមានទេតែបើសិនជាមានជំរឿត្រូវយកអត់ខុសមានតែធនាគារកុំខ្លះគេឲ្យប្រាក់កាទេប៉ុន្តែអត់ព្រមសួរគេទេតើដាក់អាប្រាក់កាហើយដើម្បីយកចំណេញមកនេះអានេះខុសតើនេះមិនណាអញ្ចឹងកន្លែងនេះកុំស្ដាយអ្នកខ្លះទេស្ដាយទៅវិញលុយ1លានដាក់ទៅមួយខែបានច្រើនកុំស្ដាយនៅអ្វីដែលខុសបើយើងមានច្រកចេញហើយឬអាចយកអាត្រូវធនាគារមានតែសួរគេមើលលេខកងប្រភេទណាដែលអ្នកឯងមិនឲ្យប្រកាសគេប្រាប់ហើយបើមានគេប្រាប់មកហើយយើងដាក់អានឹងទៅហើយគេអាចមួយខែគេយក5ដុល្លារ10ដុល្លារឲ្យគេទៅវាស្លាមកឃើញទេ